You're listening to Radio Free Asia. The following program is in Khmer. Nǐ jī kāng bì tiàp zài bù qiú a zì sè réi. Nǐ jī kāng bì tiàp zài rú bā bù qiú a zì sè réi jiē piā sā khmāi. Bù qiú a zì sè réi sōng sā kum lùng nèn yéng tēng ó. Pì rát tiān nì Washington nèi sā rát Amrit. ចាននាងខ្ញុំមកសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនចាននាងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអង្គារថ្ងៃពេញបូរមីដល់5កើតខែមករាឆ្នាំម្សាញ់បញ្ចស័កពុទ្ធសករាជ2513ហើយដល់ត្រូវនឹងថ្ងៃទី12ខែធ្នូគ្រិស្តសករាជ2013លោកអ្នកនាងជាទីមេត្រីចែកចាប់ដើមនេះនាងខ្ញុំសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃកម្មកររោងចក្ររាប់ម៉ឺនអ្នកធ្វើបាតកម្មតវ៉ានៅខេត្តស្វាយរៀងអាជ្ញាធរខេត្តពោធិ៍សាត់ហាមពលរដ្ឋមានទំនាស់ដីធ្លីចូលរួមវេទិកាពិគ្រោះយោបល់ជនជាតិភាគតិចនៅខេត្តមណ្ឌលគិរីប្តឹងទារសំណងពីអាជ្ញាធរដែលបានដុតបំផ្លាញផ្ទះរបស់ពួកគាត់វេទិកាសាធារណៈស្ដីអំពីសកម្មភាពនេសាទខុសច្បាប់នៅខេត្តកំពង់ចាមរួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំមកសុធានីសូមជូនព័ត៌មានពិស្ដាជាកម្មកកម្មការនីរោងចក្រនៅតំបន់សេដ្ឋកិច្ចពិសេស Manhattan និងតំបន់សេដ្ឋកិច្ចពិសេស Tai Se នៅក្រុងបាវិតប្រមាណជាជាង 30,000 នាក់បានប្រមូលផ្តុំគ្នាធ្វើកោតកម្មដើម្បីតវ៉ាទាមទារលក្ខណ្ឌការងារកាលពីម្សិលមិញប៉ុន្តែមន្ត្រីការងារខេត្តស្វាយរៀងអះអាងថាគេពុំទាន់បានដឹងពីមូលហេតុច្បាស់លាស់នៃការធ្វើកោតកម្មព្រមព្រំគ្នារបស់កម្មករទាំងនោះនៅឡើយទេលោកហ៊ុំចម្រើនរីកាតំណាងកម្មករថ្លែងនៅថ្ងៃទី16ធ្នូថាក្រុមកម្មករមកពី27រោងចក្ររួមមានកម្មករផលិតកង់កម្មករផលិតពូកកម្មករផលិតអំពូលភ្លើងកម្មករធ្វើតុក្កតាកម្មករកាត់ដេរនិងកម្មកររោងចក្រផលិតស្បែកជើងជាដើមពួកគេធ្វើកោតកម្មដោយឈរតវ៉ានៅខាងមុខតំបន់សេដ្ឋកិច្ចពិសេសតាមបណ្ដោយផ្លូវជាតិលេខ1ហើយការតវ៉ាធ្វើកោតកម្មព្រមព្រំគ្នាដូចនេះដោយសារភាគីក្រុមហ៊ុនមិនបានដំឡើងប្រាក់ខែឲ្យពួកគេតាមការកំណត់លោកអ៊ុតភក្ត្រាបញ្ជាក់បន្ថែមថាក្រុមកម្មករផលិតកង់ស្មាតតិចជាអ្នកផ្ដើមផ្ទុះកំហឹងទាមទារមុនគេដោយសារខឹងសម្បាក្រុមហ៊ុនមួយនេះមិនបានកែលម្អលក្ខខណ្ឌការងារដែលភាគីក្រុមហ៊ុនបានសន្យាយល់ព្រមជាមួយកម្មករនាពេលកន្លងមកលក្ខខណ្ឌការងារដែលក្រុមកម្មករទាមទារមានដូចជាស្នើឲ្យក្រុមហ៊ុនបើកប្រាក់ខែនៅថ្ងៃធ្វើការងារស្នើឲ្យដកលោកចិនប៉ាវចេញពីតំណែងមន្ត្រីការងាររបស់រោងចក្រឲ្យក្រុមហ៊ុនរៀបចំកែលម្អម៉ាស៊ីនបឺតកម្ដៅផ្ដល់ប្រាក់ខែលើកទឹកចិត្តកម្មករ5ដុល្លារក្នុងមួយខែឲ្យក្រុមហ៊ុនបញ្ឈប់កិច្ចសន្យារយៈពេលខ្លីនិងប្រាក់ខែបន្ថែមម៉ោងនៅថ្ងៃឈប់សម្រាកនិងថ្ងៃសៅរ៍អាទិត្យឲ្យបានទ្វេដងជាដើមលោកអ៊ុតភិត្រាបន្តថាក្រុមកម្មករធ្វើកោតកម្មបន្តរៀបដល់ពីរោងចក្រផលិតកង់ស្មាតតិចឆ្លងទៅបណ្ដារោងចក្រនានារហូតដល់ម៉ោងប្រមាណ7:05រសៀលទើបកម្មកររំសាយត្រឡប់ទៅផ្ទះវិញពីមុនហ្នឹងកោតកម្មថាតែរោងចក្រហ្នឹងគឺគាត់អត់អនុវត្ត13ចំណុចពីមុនហ្នឹងគឺនៅតែដែរអញ្ចឹងកម្មកគាត់ទៀនទាឲ្យក្រុមហ៊ុនហ្នឹងអនុវត្តក្រោយវិចរចាហើយហ្នឹងយើងក៏បានជួបចរចាបន្តបន្តទៀតក្រុមហ៊ុនធ្វើអត់បានណាបងបាទគោលបំណងសំខាន់ហ្នឹងគឺរឿងឆ្នាំ8ទៅបន្ទប់ទឹកដំបូងតាក់ទងនឹងបញ្ហាកម្មករធ្វើកោតកម្មនេះអនុប្រធានមន្ទីរការងារខេត្តស្វាយរៀងលោកអ៊ូសុខឿនមានប្រសាសន៍ថាក្រុមកម្មករធ្វើកោតកម្មបង្កឡើងដោយសារក្រុមកម្មករមួយក្រុមបានលួចគប់ទៅលើដំបូលរោងចក្រក្បែរខាងរបស់ខ្លួនបង្កឲ្យកម្មករក្នុងរោងចក្រមានការភ្ញាក់ផ្អើលហើយបានចេញមកខាងក្រៅលោកបន្តថាដោយសារឃើញស្ថានភាពបែបនេះទើបថៅកែរោងចក្របានសម្រេចចិត្តបិទរោងចក្រឲ្យកម្មករឈប់សម្រាកមួយថ្ងៃត្រឡប់ទៅផ្ទះវិញតែម្ដង
nơi mà đàn nâng bia miên mà phê rôn chá đại của phương tầm nào chá và ta chân trăm màu bay đi cứ đà hỏi tầm ra đòi là đọc một mùi rôn chá hơi là sao là buôn rôn chá thế là hỏi đời tư cá lấy tài tinh miên đọc một mùi rôn chá cứ đà đọc rôn chá mà nói tầm ra này và hay là lấy bì rương mua lại tất nhiên là hôn đọc bên ấy nhóm mình biên ấy chạy lẹ thà bao phong tiên kia ấy đi và gặp mua lại toàn bán ấy cho toàn là tài đi bàn dương thực khảo tập trung cho mua cái nạc cam ca đọc lại toàn cam cô được cam tạc hai tấn á dạng nà có đói trong cam mà có an thà phụ kết phơ cô tập cam cứ đập bay tiêm tiết đầm lang prạ khai nâng cài lầm ó lạc khăn ca nghiên đập bay rồi nâu xóm rông ở ban xóm sọp tam xe tập cách sọc ngày กรมกรรมการในยุคไงดอกได้นี่มีกรมอาญาทอมูลฐานบานจบตัวเรื่องกรรมกรตามเตะโดยเหมือนเอาปุ๊กเก้แจ้งตัวเพื่อโกตกรรมบรรโตในไงบรรโตหมดเลยตัวจียังนี่ก็ได้กรมกรรมกรบัญชาผู้เก้นึงบรรโตเพื่อโกตกรรมเตรียมเตี้ยพร้อมขณีในไงตีดอกปรำปีเตี้ยคือบรรโตเตรียมเตี้ยลูนาแต่กรมหุ่นดอกสายซอมรมตัวกรมกรรมกรบัญชาการต่อว่าขยมหุ่มจำร้านวัดชุกอาซีซีไรริกาไปแคดเปรย์เวงประชิปรัดเมียนปัญหาในทะเลชิมวยนั่งกรมหุ่นอัมดีเอส ประชิปรัดเมียนปัญหาในทะเลชิมวยนั่งกำลังสมัติเกิดมือปลายบรรดาลอัสตรีมันเนะทะเลาะก่อเชื้อขังช่วยการปิดปรักไทยจีดัตตมวยแขกนู้มาเสมันมันไตรองการสัตว์มนุษย์บานจัดตุกสกรรมเพียบเรียงระบายาโทนั่งกำลังสมัติเกิดมันเอาไปเชิปรัดเมียนปัญหาปัดประกัดโจตสดับหรือก็บังฮันปิดตุกังว่าระบอกล้วนในขนมเวตกาสับสายนั่งปิดครัวหยบบ้าระบอกกรมประสาแขกนี้คือจิตกาบบัดสัตว์บรรจงมัดเตะลุกจันเจท้าเมียนสกเรริกาปอดเมียนนี่ การป่าต้องเกิดขณีนี้บานการลางจอมเปื้อนในประเทศกรมประสาแขกนี้ลูกชายเสร็จจัวปีครัวหยบบอลจมวยนางมนตรีกรมประสาสลบนางขมพร้อมแต่งเมพุ่มจิจารเนี่ยนักนองตีเทียวอดอารามุ้ยก็ใบสลาสลบเวียนแขกปูสัตเวติกานี้มันเต้าบานอนุญาตเอาองค์การกล่าวรัฐาปิบาลเนี่ยแซ่ปอดเมียนอันดรจีดนางประชีพปวดในเมียนตมหนอดในทะเลโจรวมสนับนางปีครัวหยบบอลเลยดำนางประชีพปวดในเนี่ยเมาปีคมทมอดาเนี่ยใส่กุย ใส่เมาเมียนประสาทาอธิการรองสลบเวียนไว้ลูกโซ่ไซม์บานชราเนี่ยใส่แตงกำราลบรรดาลอ้อยทะเลาะก่อจึงขังเชวงเนเปิลได้เนี่ยใส่กำปองแต่โชว์ต่อว่านังจังโจตัวจูบกันเนี่ยอัฐปัดใดในเวติกาเนี่ยใส่มันต่อท้าอัญญาโทนังกำลังสมัติกัดมันเต้าแฮมควอดกรมประชีพปวดมันอ้อยโจตัวสนับหรือบังแฮงอมปีตกงวอลระบอกลวนไหลปีพรุธาปุกวอดคำเฟอร์ดำนาจำไงรอบรอยกิโลได้ดำใบมกจูบ อัญญาโทช่วยดอกสไลส้มรถทับปีบ้านช่วยดอกสไลคงถึงก้มไฟนุ๊กคงทอดาสระเววังไข่โป๊ซับซองขยมเมาในจังบันเตรียมเตียยอยหยุดพวกบางปอนไปเจียโปรดคงทอดานังเว้ยกรมประเจียโปรดได้ประนับได้ปนาเปียสลาวนังอุปกรณ์บำปองสมเหลิงบานสไลกรมพร้อมขณีเอากรมหุ่นประกอบได้จูนประเจียโปรดวิ่งได้ขมิ้นและขันนังบานสไลจมอ้อเอารีรอทาปีบ้าทำมิ้นสัตว์อำนาจโตเชียงกรมหุ่นเติบดำนอสไลได้ทลี របស់ពួកគាត់នៅតែបន្តអូបន្លាយរហូតមកដល់បច្ចុប្បន្នឆ្លើយតបនឹងបញ្ហានេះនាយករដ្ឋបាលសាលាស្រុកវិលវែងលោកអ៊ុំស៊ីមមានប្រសាសន៍បញ្ជាក់ថាដីសម្បត្តិសេដ្ឋកិច្ចរបស់ក្រុមហ៊ុន MDI បានធ្វើឲ្យប៉ះពាល់ដល់ដីប្រជាពលរដ្ឋចំនួន3ឃុំគឺឃុំអូសោមអន្លង់រៀននិងឃុំថ្មដាក៏ប៉ុន្តែរហូតមកដល់បច្ចុប្បន្នក្រុមហ៊ុនបានធ្វើការដោះស្រាយជូនប្រជាពលរដ្ឋចិត្តកៅសិភាគរយហើយតែដីដែលនៅមានទំនាស់
ដែលត្រូវតែធ្វើឡើងតាមដំណាក់កាលគឺមិនអាចលើកគ្នារាប់រយនាក់មកសុំការដោះស្រាយភ្លាមៗដូចនេះបានទេ មន្ត្រីសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តពោធិ៍សាត់លោកភួងសុធាមានប្រសាសន៍ថាវេទិកាដែលរៀបចំឡើងដោយក្រុមប្រឹក្សាខេត្តនេះគួរតែត្រូវបានអនុញ្ញាតឲ្យមន្ត្រីអង្គការក្រៅរដ្ឋាភិបាលនិងប្រជាពលរដ្ឋចូលស្នាប់ឬលើកឡើងនៅបញ្ហារបស់ខ្លួនទើបប្រសើរវេទិកាសាធារណៈនេះយើងឃើញថាគ្រាន់តែជាការរៀបចំមួយរបស់ក្រុមប្រឹក្សាខេត្តដែលវាពុំទទួលបានដំណោះស្រាយអ្វីទាំងអស់ពីព្រោះយើងឃើញថាដោយសមាជិកក្រុមប្រឹ
ងប្រឹក្សាខេត្តពោធិ៍សាត់
sát trâu bán bên chọc đòi tọa cỏ hòl nơ màu bà hà chìa đọc cần lá. Mình tốt vì miên krom bà chìa bà rọt chìa trà nẹ cho sài tò vá rương đầy thí nơ phnay kháng kèo nây ong vệ tì kà. Giang ná, krom bà chìa bà rọt màn sá xôm ao đầm nàng rò bọc luôn chùm nuôn prèm nẹ. Bàn chô tàu ông côi snap nâng lược bà nhà hạp xênh xênh chùn ong vệ tì kà. Có bằng tay, cầm lăng xe mặt đặc cách nâu tay mình ảnh nhạt ở chỗ, đòi bằng vá ôi bụ quạt phơ đồng nào tàu càn xe là sọc, đám bấy chuộp đo xài bánh hà chìm mùi nâng ảnh phía bà sọc viên vến, lục chê chiều. Cái bì chuộp bì phía xa nâng đo xài bánh hà đầy thí chìm mùi nâng lục ảnh phía bà sọc viên vến. Krom prachia paruat, bàn đá ao xa nụ viết rời dạ bê đọc ngay, pro sẵn bà mình khớm đâm nọ xài ở vầy nụ tế, vụ quát nâng kia cổ, mà nụ cành tài trả lãng, đàm bấy thơ ca to và bằng to tiệt. Nhóm bạc chân chế thá, vật chú a di xe rây rê ca bì sọc viên vãnh khát bồ sạch. Chà lô nà niên chì tì mê trái, anh à thô khúm xa nối nâng khát xìm riếp, bàn rê rèng đâm nà bà chìa paruat bà mạng bạch sập nét mần aoi bàn to láng tờ to vá rương đầy thlí, nơi tì krong phân bình bàn tế ca bì prắc thay chẳng. Tùm nọt đầy thlí rô viêng bà chìa paruat nâng tờ hiên nây và rạ thân à tối, lêch bì rôi hà sợ bốn bàn cạt miên rà dạ bế chết mùi chân năm mọc hài, đòi nơi mần toàn miên đâm nọ xài nà môi xàm rùm. Lục hòn xa dứt miên thật đầy rịt cá ẩm bị rừng nửa. Nhà phùm trọc bèng cổ sang không xa nổi bà màn bài sạch nẻ, bàn thua đâm nà tam cô dân chùm nôn đọc cường cao bị bất ngay chăn tì đọc bà môi khai thân ú. Bòm nong chì bùa tàu xa la khai thị xìm riết, nâng bàn to tàu tì krong phân nông bệnh. Đâm bày tiêm tì oi môn trầy rọt thà phì bá, chùi đọc xài bánh hà tâm nô đầy xài chiêng bày rồi hạch tá. Đói xa tì hiến, bàn ham khuọt mân ao chô tàu đâm đọc môi rọt đầu mọc hạ. Có bằng tay cả thư đâm nào rồi bỏ bụi kế, trâu bàn ạ khan tư vinh. Nâu quê đà là nhà thố, bàn rìa ràng mình oi bàn to đâm nào tùm ngốc, đòi xoăn nha thà, nâng chùi đọc rai rương nổ. Đâm nàng bà chìa bò rốt, nâu phùm trọc bèng cổ sang, cư lộp phuông sô rìa. Lộp bàn miên bà xa thà, rụp lộp, nâng nẹ phùm chìa tràn tiết mình ai trom rùh nâu, đòi khu miên đầy thơ cả sĩ cam chinh châm chì vất đôi bê nít tê. Bộ rõ đọt đáy, bàn bình chạy tha nẹ phùm rồi bọc lộ, cầm phùng tầm miên tùm nọ đầy khí chiêng bay rồi mà phây hạch ta chì mùi tì hiến, nây vừa rẽ xin à tốt lê bì rồi hà sạch buồn, chấm nọ oi con bồ tốt lê prạm. Còn tì hiến, bàn ham khuất bà chìa bò rọt mình oi chô tàu đậm đó, mùi rồi đầu một hạt. Đây đây tì hiến bàn rùm lộp do cả lo mát, nâu chấm nọ vì sẵn kè thông nắng chấm nôn bay rồi mà phây mùi hát. Ai bà chìa chôn miên chấm nôn cao sạp trăm cửa xa, thay nâu ô phá ư, bà chìa chôn miên mà rồi đọc bì cửa xa. Ai đây miên bì rồi hà sạp trăm hát, chẳng bọn phôn xông do đây nâng màu bình. Ai chấm nói tì bì nâng xông oi rọt ẩm nai nâng chanh bàn cam một sức oi bọn phôn sọp chấm Trong nhà phùm cầm bông nôm khí thư đâm nà tam cô dân nằm bay lực khí tàu to và rừng đầy thị nô. À nhà thó, bàn chanh mục cạp bụ kê, ai chôn tàu xa lạc khung xa nổi. Nâng chờ chết rốc đâm nọ xa đâm bay bằng ác cầm ai bàn to đâm nà tàu mục tiệt. Áp hi bào khai xìm riếp, lục bùn thà rết đai chì nẹ tàu chụp cho cha chì mùi nẹ phùm tàng nô. Bàn xa xê chì lì lạ xò đòi xa nà giá thả, nâu xa bà đà khăn mốc. Áp hi bào khai xìm Lục bùn thà rết, bàn miên bà xa tha tâm nọ đầy thị rô viên bà chìa bà rọt nâng con tì hiền nú, bàn ốc bàn lái chê chan khai mọc mẹn. Có bàn tay việc bàn ạ khán đọc sái, đòi xa tay cho bà vô lạc bọc nào cả bì ấm lóng khai cạc đà cân lòng tứ, bòm tiền miên ca đọc đô áp hi bà khai thầy phòng. Lớn này ạ bà khai lục xoan gia tha nâng con chương hoàng thiệp kẹp quát nằm bây thì phía xa đọc sái nơi không sắp ra này ạ. Chạp tăng tại bì ấm lòng khai mỹ ní chân năm bì bòn đọc bầy, bà chìa bò rọt châm nôn cao sắp răm cổ xá, nâu phùm trọc bèng cổ sang không xài nối, bàn cạc miên tùm nọ đầy thị chì mùi tì hiến, nây vệ rẽ xin à tôi lê bì rồi hà sắp buồn. Đói cả nó, cầm tư hiến bàn hàm khuôn nẹ phùm giang tăng tánh, mình áo châu tàu đâm đọc lỡ đầy đọc bọc bụ kỳ tế, bòm tàng bánh cầm riêng xâm lọt tàu lỡ nẹ phùm phòng. Cả lời bị chồng khai về chất cá, chân năm bị bọn nập bay gần lòng tử, cái nẹ cầm cá chết đọc sài về việc đầy thị đọc bọc rõn thạp bị báo, đại thư cá rùm khní chìa mùi xa mạc cung cá bìa sật mô nụ ạt hóc, bàn chóc tàu bình nứt nâng rộng đâm nọ sài rương chùm lúc đầy thị
กำหนดให้เจ้าทั้งไงตีมาเพย์ประมวยไข่มิเนชนำปีปอนด์นับใบระบบสลากไข่เสียมเรียบดาการเนาะโลกสูฟิรินจีอภิบาลไข่บันสัญญาธาหนึ่งเฟอร์กาเจ้าปีนิดเมิร์ลอ้อยบันฉบับหล่อหายจมพัวประเจี๊ยบปลอดนาในบันกันกลับได้นมุนทั้งไงตีปรมปีไข่อุสเพียชนำปีปอนด์นับปีคือหนึ่งเตาชวีลจังปีดับบันกรุบกรองดาวติเฮียนพร้อมเตียงประกุลเตาเอาประเจี๊ยบปลอดวิ่ง ขยมหังสาวยุทธเวชิวอาซีเซไรเรกาปีไข่เซียมเรียบโลนันยิงจิติเมตรัยจำนายกรมสะกุมจุนเฉียดพนงในภูมิจำนวนใบขนมไข่บรรโดกรีกำปงประโมสนามิดายเนี่ยพุ่มนำใบความตรวจยัดจะทำไมเตี้ยตีมเตี้ยเอาอย่างยาทอแคดดอกไร้สำนาบดูพุ่มระบบปิชิปรัดปิดขนมไตรมองรูนเนยตามเพลอภิวัตโดยกรมหุ้นสัมปติน จากดำนางเนี่ยพุ่มอ่างทากายุดย้ายคลายตอบสำนักปิชิปรัตน์หนึ่งน้อมอากาศเมียนอำเภอหลุมลบซัดจนเจ็บดามเพียรแตกกันแต่ทนโทษปีสำนักอัญญาโทหลุกรัฐาบิสาลริกาสนามมีได้ปิชิปรัตน์มวยรอยหกสิบกุศลบันประดิษฐ์ทำไมเลยอยากเตรียมตีเอาอัญญาโทขาดมดุลกิรีดอสรายสำนักโดพุ่มระบบปรัตน์จนเจ็บดามเพียรแตกดำนางเนี่ยพุ่มลูกซนจันเทงเนี่ยทนายจันตีดับประมวยแขกนู่เมียนประสาทหายอยากเตรียมตีนี้หนึ่งดะจูนมันตรีสลากแคบในสัปดาห์กร้อย ลูกบรรทออท้ายกำหนดรูเรือลมเนยทานปริชีพรัตดาวิเชียนกาคดายเลือกตีใบระบบกรมสมัติเกจบานปุญญีเปิลกับปัตยเนี่ยภูมิในแต่บารมจมพูสวัสดิพิบหนึ่งกาตั้งตีลมเนยระบบโบราณประสานอัญญาทอแคดมันชลายต่อจมพูสำนายเนี่ยภูมิได้เปะสำนายหลังตาหลังบัดเลยแมนดังท่าเอาอีดูเหมือนเอาที่สัตย์เสียบตั้งอะไรนั่งปริชีพรัตนั่งประดัดเมตัยเมกุซาเมกุซานั่งรุ่งทารุ่งใจวัดแทนที่การติดตามข่ายธนูดำนางปริชีพรัตภูมิรนัยภูมิตุงหนึ่งภูมิโอเปรียตรงคมสายชุ
ទៅស្ថាប័នអយ្យការបន្ទាប់ពីក្រុមសមត្ថកិច្ចទាំងនោះបានប្រើវិធានការក្តៅអាជាងសសរហើយយករយន្តទីញរួមនឹងដុតបំផ្លាញផ្ទះប្រជាពលរដ្ឋចំនួន 2 លើកខូចខាតអស់ផ្ទះ36ខ្នងដែលចោទថាប្រជាពលរដ្ឋមកតាំងទីលំនៅអាណាធិបតេយ្យក្នុងតំបន់ព្រៃអភិរក្សជាមួយនោះដែរសហគមន៍ក៏បានដាក់ញត្តិស្នើសុំទៅអាជ្ញាធរខេត្តផ្តល់លទ្ធភាពឲ្យប្រជាពលរដ្ឋចាក់ចេញពីភូមិក្នុងព្រៃមកតាំងទីលំនៅតាមដងផ្លូវទើបអភ
ថ្ងៃនេះអ្នកភូមិមិនបានទទួលការឆ្លើយតបពីមន្ត្រីអាជ្ញាធរខេត្តនៅឡើយលោកបន្តថាប្រជាពលរដ្ឋមានការលំបាកទាក់ទិនផ្លូវធ្វើដំណើរទើបស្នើសុំទីតាំងតាមផ្លូវលំដែលក្រុមហ៊ុនបានសង់នៅតំបន់នោះជាភូមិថ្មីដើម្បីអភិវឌ្ឍមានផ្លូវធ្វើដំណើរងាយស្រួលជាងមុន ស្លាយតបចំពោះករណីនេះនីការិយាល័យរបៀបនៃសាលាខេត្តមណ្ឌលគិរីលោកទៀវស្រីហ៊ុនមានប្រសាសន៍បញ្ជាក់ថាអភិបាលខេត្តបានធ្វើចំណាលើលិខិតស្នើសុំរបស់ពលរដ្ឋបញ្ជូនទៅអាជ្ញាធរស្រុកឲ្យត្រួតពិនិត្យមើលពីអត្តសញ្ញាណប្រជាពលរដ្ឋអ្នកស្នើសុំជាដំបូង លោកបន្តថាអាជ្ញាធរខេត្តនឹងរៀបចំធ្វើការងារនេះជាមួយប្រជាពលរដ្ឋមកតែនឹងខេត្តបានប្រគល់ទៅឲ្យសុភិការហើយពិនិត្យមើលទៅលើបញ្ជីឈ្មោះប្រជាពលរដ្ឋដែលគាត់ស្នើសុំមកហ្នឹងថាតើជាប្រជាពលរដ្ឋនៅទីកន្លែងហ្នឹងស្ដីធ្វើឬក៏អត់មន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិនុអាតហុកខេត្តមណ្ឌលគិរីលោកសុករដ្ឋាមានប្រសាសន៍រំលឹកថា មន្ត្រីអាជ្ញាធរខេត្តគូប្រញាប់ដោះស្រាយសំណើរបស់ពលរដ្ឋជៀសវាងអូវឡាយបញ្ហាតទៅទៀតលោកបន្តថាអាជ្ញាធរគូលើកទឹកចិត្តឲ្យប្រជាពលរដ្ឋរស់នៅតាមដងផ្លូវធ្វើដំណើរងាយស្រួលអភិវឌ្ឍភូមិឃុំស្របតាមគោលនយោបាយអភិវឌ្ឍមូលដ្ឋានតាមរយៈក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចនិងកាត់បន្ថយភាពក្រីក្ររបស់ពលរដ្ឋ យើងសង្កត់ឃើញថាគួរតែមានដំណោះស្រាយណាមួយឲ្យវាសមទៅនឹងនីតិវិធីច្បាប់ណាបច្ចុប្បន្នគាត់កំពុងទទួលការលំបាកឯកជនយ៉ាងនេះក្តីតំណាងសហគមន៍បានដឹងថាប្រជាពលរដ្ឋនឹងនាំគ្នាមកតវ៉ានៅមុខសាលាខេត្តប្រសិនសំណើលើកទី2របស់ពួកគាត់មិនបានដោះស្រាយខ្ញុំរដ្ឋាភិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី កាលពីថ្ងៃច័ន្ទម្សិលមិញដែលជាថ្ងៃទី2នៃបាតកម្មអហិង្សាប្រធាននិងអនុប្រធានគណៈបក្សសង្គ្រោះជាតិបានដឹកនាំក្រុមបាតកោជិះម៉ូតូហែកក្បួននៅតាមដងវិថីមួយចំនួននៅទីក្រុងភ្នំពេញចាលោកបានវិចារដែលបានតាមដានសកម្មភាពហែកក្បួននោះមានសេចក្តីរាយការណ៍តាមរយៈការសាកសួររបស់លោកទីនហ្សាការីយ៉ាកាលពីយប់មិញ បានអ្នកចូលរួមប្រមាណរាប់ពាន់អ្នកហ្នឹងបានធ្វើដំណើរកាត់វិថីនៅខាងដងទីលានវិទ្យាស្ថាននេះគួរទៅកាន់ស្ថាប័នចាស់
hay bật to từ xa cả đá hay có bọc cả lọc cái căn sát mây chỉ cả lần sát mây một chung thôi còn là mau tin nhiên và chưa thật tại mình đôi và chạy tha trong ba tầng co tầng khoáng những cái con biên cô đạo tầng khăn với cái tầng xa tầng bay nến tay xa tầng khăn này vô bài bọc quán cứ tìm tìm hỏi luôn ví dụ làm thầy hôm sáng ấy công trình thì được máy thôi nhưng miền hỏi miền cao bao sao là quên mà hôm nay ở đây cái khu vực sao bảo đó cũng gây cho khu hở cả nặng phạm khu chuyên lực hình khai tiếng môn tê đài lục trong mình thi lục trong mình khai mà bao nhiên thì chỉ tập tay máu tiên trăm lục anh thấy mang phải chạy tha và dân thì mình miền ca rơi khô ông bị nặng thì là phạm ca đồng lá thì nặng lùng vô rộng thầy hôm sáng thế trong ba đợt con nâng từ bắc tây lại nam mùi chỉ từ chỉ cả lực làm của bọn lục hình khai tiếng còn thấy lục lượng ít quan tài chỉ ca bắt hồi ba đợt co bằng đại vẫn nói còn thấy về đến lượng lắm của miền ca qua cùng thì trong ba đợt co tại lục hình khai một chuyện tha mình toàn bao tiền thế còn thấy ở trên đất miền thái đại lục xa xa từ gặp ở cái đặc sản nào nãy thì để gặp cái chuyện bao quát bạc a hai cái bôn này chỉ một tô nâng mình thà chia bớt này trong hầm pinh là còn miền này mà tam bị khai đại bà miền trang ở trong hầm pinh miền trang này tam khai hai còn miền này này ở đa room gì mỗi những người lục tam hạng ti những lục tam a này còn đây cái bôn ba tạ cam nó đôi chỉ miền này nặng lớn và một tô nó còn là đơn lớn này cái đài bôn hai mà đo xa mấy kiếm chặt tam số từ nào từ lòng mà mình là hô từ đó lục tam bên tiên lục tam hai mà đo tiên liên chi được đấy sai xa để vô bài chọc tập trúc tập tươi của bốn những an toàn chọc mà đo tiên liên chi được tại việt phong lúc mình đang ở nước ngay sai thì mình phải là cà phê vậy khác chứ bà sai sai như tha mình miên ca hai cái bốn và co tiếp còn thay lục tam bên tiên mà phải chạy ra trong bàn co mình ta tiên là chân một ha hai cái bốn cần tác hai cái bốn trong phía trên thiệt lục lực lan tăng thì hai của môi chỉ tiết cô được tập tập hay hai cái buồn chân và ta dùng mình đăng hai cái mất hay ca của mỗi ban tập na thì ta chưa khi mà ở phía trên trong khoa biết cơ mình được chia bó rốt và một tiền tạm một tác hai nên chỉ ra phạm có nó rồi nhận đại cũng không thể cũng ra nơi thì nên chia thông thái hỏi dụng quả phía trên tạm dụng bái kê để tua quả phía trên quả ấy và phạm phí dụng mà hỏi là tôi nhìn hạ đăng nông là phạm của chiến ná ở trong nó chưa cùng với của con thì cái đấy nhưng tôi lúa tha hơn ba tờ con nó thay cái miên ca chẳng mê đang ngon ba tờ cam chẳng nặng đang ngon bọc nặng bạc và chẳng nó thay những cái cho luôn ba tờ cam thì chụp một ngày một trong ba tờ có còn lực lắng hạng còn mình có khăn sẵn đang ngon và nặng bạc thì tôi chết hạng cho luôn mỗi con thì còn thế tôi tha ta vô con nên cổ lọc ở vinh thì cổ con tha còn ngày nào mỗi cổ con mình cổ lọc ở vinh thôi những cô khi mà vinh ở dưới một con tôi ban làm năng chẳng mạch tề và tham lưu của cục trai thơ ca mỗi tha anh nhà thôi đi thì nên không có những cơ phổng viên trong bà thật có thể mong bác hả mình hạ nhà thôi nơi thì nhận tiền phê vì của khác và thật là một cuộc chiến mình toàn bán không chắc mình toàn bán thì như mình toàn ai sẽ sẽ tôn không ca cái chuyện hồi tiếp lời ca thành toàn cái bạc của mình bà sao bà con trang lời quan vị cha bà bà con lục sao cả giả ជាពាក់ព័ន្ធនឹងការធ្វើបាតកម្មដង្ហែក្បួនម៉ូតូរបស់គណៈបដ្ឋគូជាតិនៅថ្ងៃទី2ម្សិលមិញនេះមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបានលើកឡើងថាគណៈបដ្ឋគូជាតិត្រូវដោះស្រាយបញ្ហាជំរងចម្រាស់នេះដោយសន្តិវិធីល្អជាងការលើកឡើងរបស់មន្ត្រីរដ្ឋាភិបាលនេះគឺនៅកណៈដែរគណៈបដ្ឋគូជាតិកំពុងដឹកនាំប្រជាពលរដ្ឋធ្វើបាតកម្មអហិង្សានៅទីលានប្រជាធិបតេយ្យនិងធ្វើការដង្ហែក្បួននៅតាមដងវិថីមួយចំនួនន
ភាសាថាការធ្វើបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិនេះគឺជារឿងខុសច្បាប់ពីព្រោះថាគណៈបក្សនេះមិនបានគោរពទៅតាមច្បាប់ស្ដីពីបាតកម្មនោះឡើយលោកភ័យសិផានបញ្យល់ថាក្នុងសង្គមប្រជាធិបតេយ្យតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិត្រូវធ្វើការតស៊ូមតិនៅក្នុងសភាវិញប្រសើរជាងការតស៊ូមតិនៅទីលានសាធារណៈបែបនេះ ហើយយើងក៏នៃការអនុវត្តនៅបរិបទការបញ្ចេញជាឆន្ទៈនយោបាយផ្កាត់នឹងតែផ្ដើមអំពីការគ្រប់ច្បាប់ហើយទី2នឹងគឺផ្ដើមកិច្ចសហប្រតិបត្តិការអនុគ្រោះធំណាស់រាល់កន្លែងនៃវិធិជីវិតបតៃគេតែងតែធ្វើអញ្ចឹងមានឯកច្បាប់ដាក់ក្នុងដាប់ដៃហើយយើងធ្វើសៀនចិត្តទៀតដូច្នេះអ្វីដែលជាយកកន្លងជាប្រវត្តិអ្នករស់នៅទីក្រុងកំពែងមានការគ្រោះសម្រាប់អ្វីដែលឯកបានធ្វើរួចសាច់ហើយរួមទាំងអញ្ញាធម៌
ដែលគេចាប់បានហើយផ្ដល់ឱកាសសម្រាប់គាត់គួរតែនឹកឃើញអភិការនិវត្តច្បាប់ឲ្យមានភាពថ្លៃថ្នូរច្រើនជាងឯកពងកត់ធ្វើនឹងឯងចំណែកមន្ត្រីបកសង្គ្រោះជាតិវិញប្រកាសថាការធ្វើបាតកម្មគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋដែលត្រូវបានធានាដោយច្បាប់រដ្ឋធម្មនុញ្ញរដ្ឋាភិបាលមិនមានសិទ្ធិហាមឃាត់ក៏ប៉ុន្តែមានតួនាទីចាំបាច់ការពារសុខភាពជូនបតក ជាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនប្រធានសហភាពសហជីពកម្ពុជាលោករងឈុននិងជាប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអំពាវនាវឲ្យមហាជនទាំងអស់រួមទាំងមន្ត្រីរាជការនិស្សិតកម្មករចូលរួមមហាបាតកម្មឲ្យបានច្រើនកកកជាមួយនឹងគណៈបក្សប្រជាជាតិ ដើម្បីកិច្ចសង្កត់ឲ្យលោកហ៊ុនសែនចោះចេញពីតំណែងនាយករដ្ឋមន្ត្រីតើប្រជាពលរដ្ឋនិស្សិតនិងមាតាបិតាអាណាព្យាបាលសិស្សយល់យ៉ាងណាចំពោះការអំពាវនាវនេះសូមលោកដានៀងរងចាំស្ដាប់សេចក្ដីរាយការណ៍ពីស្ដាប់អំពីរឿងនេះនាពេលបន្តិចទៀតនេះ ក្រុមគ្រូបង្រៀនគ្រប់កម្រិតសិក្សានៅខេត្តឧត្តរមានជ័យបានត្អូញត្អែរថាប្រាក់បៀវត្សសម្រាប់ខែវិជ្ជាឆ្នាំ2013របស់ពួកគាត់ក្រសួងអប់រំឬស្ថាប័នពាក់ព័ន្ធមិនទាន់បើកជូនទេគិតមកដល់ថ្ងៃច័ន្ទម្សិលមិញបញ្ហានេះក្រុមគ្រូបង្រៀនទទួលស្នើដល់រដ្ឋមន្ត្រីក្រសួងអប់រំជាពិសេសគឺថ្នាក់ដឹកនាំរដ្ឋាភិបាលជួយចាត់វិធានការលោកដែននយោជជារាយការណ៍ ដំណាងគ្រូបង្រៀនខេត្តឧត្តរមានជ័យលោកញ៉នសរុនបានឯកដឹងថាគ្រូបង្រៀនគ្រប់កម្រិតសិក្សាមានចំនួនជាង1000នាក់មកពីប្រាំក្រុងស្រុកនៃខេត្តឧត្តរមានជ័យមិនទាន់បើកប្រាក់បៀវត្សខែវិជ្ជាការទេលោកស្នើដល់ស្ថាប័នពាក់ព័ន្ធពិសេសក្រសួងអប់រំនិងរដ្ឋាភិបាលជួយពន្យារការបើកប្រាក់បៀវត្សជូនគ្រូបង្រៀនខេត្តឧត្តរមានជ័យឲ្យបានឆាប់លោកញ៉នសរុនបង្រៀននៅសាលាបឋមសិក្សារំជើកស្រុកអន្លង់វែងបន្ថែមថា ការបើកប្រាក់បៀវត្សយឺតយ៉ាវបានប៉ះពាល់ដល់អារម្មណ៍គ្រូបង្រៀនធ្ងន់ធ្ងរព្រោះគ្មានថវិកាសម្រាប់ចំណាយក្នុងជីវភាពប្រចាំថ្ងៃលោកបន្តថាការបើកប្រាក់ខែយឺតជូនគ្រូបង្រៀនក៏អាចប៉ះពាល់ដល់គុណភាពអប់រំរបស់សិស្សដោយសារតែគ្រូបង្រៀនមិនបានបំពេញកាតព្វកិច្ចរបស់ខ្លួនឲ្យបានពេញលេញជាដើមផ្ដើមពីបញ្ហានេះគ្រូបង្រៀនខេត្តឧត្តរមានជ័យច្រើនទៀតក៏បានទទូចដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងថ
ទៅជាពិសេសដូចជារឿងឆ្នាំតើអីគឺការបើកប្រាក់បៀវត្សសម្រាប់មន្ត្រីរាជការក្នុងខេត្តដល់មានជ័យនេះក្នុងវិស័យអប់រំនោះគឺថាយឺតរៀងរាល់ខែកាលណាយើងធ្វើរបៀបនេះយូរយូរទៅវាជាទម្លាប់អាក្រក់មួយសម្រាប់អ្នកបំពេញភារកិច្ចហើយទូយ៉ាងណាមន្ត្រីក្រសួងអប់រំនិងលោកអឹងបូរ៉ាត់ប្រធានមន្ត្រីអប់រំខេត្តឧត្តរមានជ័យមិនធ្វើអត្ថាធិប្បាយទេជុំវិញការយឺតយ៉ាវបើកប្រាក់បៀវត្សខែវិជ្ជាជូនគ្រូបង្រៀននេះ
ខេត្តរតនគិរីបានទម្លាក់កំហុសទៅលើថ្នាក់ដឹកនាំខេត្តរតនមានជ័យចំពោះការយឺតយ៉ាវនេះ បាទអាណត្តិអាណត្តិបញ្ជូនទៅដល់សាលាខេត្តយូរហើយប៉ុន្តែសាលាខេត្តអត់ទាន់ច្បាស់ថាសាលាខេត្តណាទៅអាណត្តិគឺយើងវាយបើកប្រាក់រួមមួយខេត្តដល់បានអាណត្តិមកបានយើងជួយរត់ណាគេដល់ពេលជួយរត់ណាគេបានយើងចែកសាច់ប្រាក់ពីរត់ណាគេបានយើងចែកតាមបណ្ដាស្រុកឲ្យស្រុកឥឡូវបើកយកទៅដូចមិនបានលេខការទៅរត់ត្រៃទៅគឺទួងមិនដឹងធ្វើមានថាយឺតយ៉ាវមិនមកពីឆ្នាំទីយើងនេះធ្វើទេយឺតយ៉ាវសាលាខេត្តយ៉ាងណាក៏
ដែលមានការបាត់បង់ចំនួនគ្រូបង្រៀនដោយសារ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 
ជូនដល់លោកគ្រូអ្នកគ្រូផងចឹងហើយបានធ្វើឲ្យគុណភាពនៃការអប់រំនឹងកាន់តែធ្លាក់ចុះទៅពីមួយឆ្នាំទៅមួយឆ្នាំដូច្នេះសូមឲ្យក្រសួងអប់រំសុរជារដ្ឋាភិបាលត្រូវតែពិនិត្យមើលហើយមានវិធានការដោះស្រាយជូនដល់គ្រូបង្រៀនឲ្យបានឆាប់ទៅបាទទោះជាបែបណាក្រុមគ្រូបង្រៀនជាង1000នាក់នៅខេត្តឧត្តរមានជ័យបានទទួលដល់រដ្ឋមន្ត្រីក្រសួងអប់រំជាពិសេសប្រមុខដឹកនាំរាជរដ្ឋាភិបាលកម្ពុជាជួយអន្តរាគមន
ចាអង្គការក្រៅរដ្ឋាភិបាលបានរៀបចំវេទិកាសាធារណៈមួយដើម្បីពិភាក្សាពីទុកកង្វល់របស់ប្រជាពលរដ្ឋចំពោះបទល្មើសនេសាទនិងបញ្ហាមួយចំនួនដែលកំពុងតែកើតមានជាមួយនឹងមន្ត្រីជំនាញនិងអាជ្ញាធរដែនដីហើយដែលគោលបំណងគឺក្នុងការថែរក្សាធនធានមច្ឆាជាតិក្នុងតំបន់នេះឲ្យបានគង់វង្សលោកសុតតបតនារីការពិឃាតកំពង់ចាម វេទិកាសាធារណៈមួយដែលរៀបចំឡើងនៅថ្ងៃទី16ធ្នូដោយអង្គការក្រៅរដ្ឋាភិបាលមួយឈ្មោះថាអង្គការសាមគ្គីក្រុមប្រធានបទប្រឆាំងនិងសកម្មភាពនេសាទខុសច្បាប់ក្នុងគោលបំណងដើម្បីបំផុសប្រជាពលរដ្ឋឲ្យហ៊ានបញ្ចេញមតិរបស់ខ្លួនពាក់ព័ន្ធទៅនឹងបញ្ហាបទល្មើសនេសាទដែលពួកគាត់កំពុងតែជួបប្រទះដើម្បីឲ្យមន្ត្រីជលផលនិងមន្ត្រីខាងរដ្ឋាភិបាលជួយរកវិធីដោះស្រាយនាយកប្រតិបត្តិនៃអង្គការសាមគ្គីលោក
ដែលបានជួយដល់ប្រជាពលរដ្ឋនៅក្នុងខេត្តកំពង់ចាមដោយមានប្រជាពលរដ្ឋរស់នៅជុំវិញចំនួន3ស្រុកគឺស្រុកកំពង់សៀមស្រុកព្រៃឈរនិងស្រុកកងមាស ដែលបានប្រើប្រាស់ធនធានទឹកនិងប្រើប្រាស់ធនធានមច្ឆាជាតិនៅក្នុងបឹងនោះជួយអនុវត្តការងារដែលរដ្ឋាភិបាលនៅខ្វះចន្លោះដូច្នេះអង្គការយើងខ្ញុំជាអង្គការក្រៅរដ្ឋាភិបាលយើងជួយអនុវត្តការងារដែលរដ្ឋាភិបាលនៅចន្លោះហើយនេះជាគ្រោះមហន្តរាយធំណាស់ដែលប្រទេសជាតិយើងជាប្រទេសចេញត្រីទឹកសាបលេខ1លើសកលលោកទៅជាប្រទេសដែលខ្វះត្រីហូបទៅវិញ លោកថ្លែងបន្តថាការបង្កើតវេទិកានេះឡើងក៏ជាចំណែកមួយដើម្បីជំរុញឲ្យប្រជាពលរដ្ឋរស់នៅទីនោះហើយកាន់តែក្លាហាននៅក្នុងការបង្ហាញពីទុកកង្វល់របស់ខ្លួនដែលជួបប្រទះទាក់ទងទៅនឹងបញ្ហានេសាទខុសច្បាប់ហើយកម្មវិធីនេះកាន់តែមានប្រសិទ្ធភាពពីព្រោះប្រជាពលរដ្ឋកាន់តែច្រើនដែលហ៊ានសម្ដែងពីបញ្ហារបស់ខ្លួនទៅកាន់អាជ្ញាធរដែលពាក់ព័ន្ធ ប្រធានសមាគមនេសាទបឹងធំលោកមុនឆៃលៀងបានឲ្យដឹងថាលោកបានស្ម័គ្រចិត្តចូលឈ្មោះជាប្រធានសហគមន៍នេសាទក៏ព្រោះតែចង់ថែរក្សាធនធានមច្ឆាជាតិនិងដើម្បីកាត់បន្ថយភាពក្រីក្រនិងការចំណាក់ស្រុករបស់ប្រជាពលរដ្ឋនៅក្នុងឃុំរបស់លោកពីព្រោះកន្លងមកគ្រាន់តែទិន្នផលត្រីនៅក្នុងបឹងធំធ្លាក់ចុះដែលការនេសាទខុសច្បាប់ភ្លាមប្រជាពលរដ្ឋនៅក្នុងឃុំលោកនិងឃុំផ្សេងទៀតបានចេញទៅរកការងារធ្វើនៅឯក្រៅប្រទ
ងមកការចុះបង្ក្រាបបទល្មើសនេសាទនៅក្នុងតំបន់បង្ធំធ្វើឲ្យគាត់ត្រូវប្រឈមមុខទៅនឹងក្រុមអ្នកប្រព្រឹត្តបទល្មើសនេសាទទាំងនោះជាប្រចាំដល់ពេលខ្ញុំចុះបង្ក្រាបវាមានបញ្ហាច្រើនទី1គេកាប់បំផ្លាញទូករបស់ខ្ញុំ2 3កណាត់បាទមួយរបស់ធប់ខ្ញុំដូចខ្ញុំទៅរស់ស៊ីរេងហ្មងក៏រស់ស៊ីអត់បានដែរពួកបទល្មើសនឹងប្រចាំតលួចត្មងថ្ងៃនេះខ្ញុំអត់បានហៅក្នុងទឹកទេនៅលើគោកទេហើយប្រាក់ខែក៏គ្មានទៀតចុះបង្ក្រាបក៏គ្មានលុយបង្ក្រាបដែរមានអីទាំងអស់បានដល់ខាងសាមគ្គីគាត់បានជួយសាំងជួយម៉ាស៊ីនជួយអីហ្នឹងក្រុមប្រឹក្សាឃុំមានម្នាក់លោកឈឿនឈិនដែលបានឡើងសម្ដែងភាពមិនពេញចិត្តចំពោះចំណាត់ការបង្ក្រាបបទល្មើសនេសាទរបស់មន្ត្រីជលផលកន្លងមកថាមិនមានប្រសិទ្ធភាពហើយអ្នកបំផ្លាញធនធានមច្ឆាកាន់តែស្គមស្កានអាយប្រជាពលរដ្ឋដែលមិនបានប្រព្រឹត្តកាន់តែវេទនាហើយចេះតែទាមទារឲ្យប្រជាពលរដ្ឋចូលរួមរីឯច្បាប់ស្ថិតនៅតែលើក្រដាស់ដដែលនាយរងខណ្ឌរដ្ឋបាលជលផលប្រចាំខេត្តកំពង់ចាមលោកហ៊ីងសុផានរដ្ឋបានទទួលស្គាល់ថាមានករណីនេសាទខុសច្បាប់កន្លងមកថាពិតជាមានប៉ុន្មានប៉ុន្តែការបង្ក្រាបមិនមានប្រសិទ្ធភាពពីព្រោះមន្ត្រីជំនាញផ្នែកជលផលមានចំនួនតិចហើយខ្វះថវិកាសម្រាប់បំពេញបេសកកម្មបង្ក្រាបម្ដងនឹងមានករណីយកយល់មួយចំណែកអានេះបើយើងនិយាយទៅអត់ដូចជាហែកទ្រុងទេចឹងដូចជាហែកទ្រុងខ្លួនឯងចឹងរាល់ថ្ងៃនេះការចុះធ្វើបក្រាបបាត់ល្មើសនេសាទនេះគឺថាវិការសម្រាប់បង្ក្រាបនឹងវាតិចតួចបំផុតណាតិចតួចបំផុតខ្ញុំជម្រាបថាក្នុងមួយថ្ងៃបើសិនជាចំចែងកម្លាំងទុបមួយណាចុះបក្រាបមានអាជ្ញាធរមូលដ្ឋានមានសមត្ថកិច្ចបដាអាវុធបើសិនជាខ្ញុំគ្មាន20ម៉ឺនទៅ30ម៉ឺនទៀតទេខ្ញុំមិនអាចមកបក្រាបបាត់ល្មើសមិនអាចមកចាប់ស្បែកមកបានសួរថាលុយនឹងណាដែលឲ្យខ្ញុំចាប់នេះឃើញទេអញ្ចឹងហើយវាត្រូវតែយកពីអានេះយកទៅដាក់អានោះលោកបន្តថាការបង្ក្រាបអាចមានប្រសិទ្ធភាពក៏ត្រូវមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋទាំងអស់ក្នុងការស្វែងយល់ពីតម្លៃរបស់មច្ឆាជាតិដើម្បីចូលរួមថែរក្សាទាំងអស់គ្នាប្រធានសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តកំពង់ចាមលោកនាងសវ័តបានថ្លែងនៅក្នុងពិធីនោះថាលោកចង់ឃើញនៅការបំពេញការងាររបស់មន្ត្រីដែលពាក់ព័ន្ធទាំងអស់ដោយមានការទទួលខុសត្រូវខ្ពស់ជាជាងមានបញ្ហាហើយតែងតែរញដាក់គ្នាដោយគ្មានទំនួលខុសត្រូវនោះទូយ៉ាងណាក៏ដោយអភិបាលរងស្រុកព្រៃឈរលោកកឹមនឿនបានថ្លែងបិទកម្មវិធីដោយលោកសង្ឃឹមយ៉ាងមុតមាំថាបន្ទាប់ពីអាជ្ញាធរបានស្ដាប់ពីទុកកង្វល់របស់ប្រជាពលរដ្ឋពេលនេះនឹងអាចធ្វើឲ្យបទល្មើសនេសាទនៅក្នុងតំបន់បឹងធំនឹងមានការថយចុះ
ហើយលោកសង្ឃឹមថាប្រជាពលរដ្ឋនឹងបន្តចូលរួមនៅក្នុងសកម្មភាពសាធារណៈតទៅទៀតដើម្បីងាយស្រួលសម្រាប់អាជ្ញាធរដែលពាក់ព័ន្ធយកបញ្ហាទាំងនោះទៅធ្វើការដោះស្រាយខ្ញុំសូមសុខប្រាថ្នាវត្ថុអាស៊ីសេរីរីការពីខេត្តកំពង់ចាម ស្ត្រីខ្មែរពីរនាក់រងទរណកម្មសម្រាប់សម្លៀកបំពាក់នៅការស្នើមួយក្នុងក្រុងបាងកកប្រទេសថៃស្ត្រីរងគ្រោះទាំងពីរនាក់នោះត្រូវបានគិរីកម្មថាជាប់ចោតពីបទកັບកេងលុយកាក់ជាច្រើនលានបាតក្រុមគ្រួសារស្ត្រីរងគ្រោះកំពុងស្វែងរកកិច្ចអន្តរាគមន៍ពីរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលឲ្យជួយរំដោះមកស្រុកខ្មែរវិញចាលោកស៊ុនសផល្មនីរីកា មន្ត្រីស្ថានទូតខ្មែរនៅប្រទេសថៃនិងសមាគមការពារសិទ្ធិមនុស្សអាតហុកកំពុងតាមរកអាស័យដ្ឋានពិតប្រាកដរបស់កាស៊ីណូមួយនៅប្រទេសថៃដើម្បីជួយស្ត្រីខ្មែរពីរនាក់ដែលត្រូវជនជាតិថៃធ្វើទរណកម្មដោយដោះសម្លៀកបំពាក់ស្ត្រីខ្មែរពីរនាក់នោះត្រូវមិត្តភក្តិធ្វើការជាមួយគ្នាលួចថតរូបនៅគ្រាដែលនាងទាំងពីរនាក់ត្រូវគេធ្វើទរណកម្មនៅក្នុងបន្ទប់កាស៊ីណូមួយដែលគេមិនស្គាល់ឈ្មោះនៅប្រទេសថៃហើយបានបង
đăng. Cái bình biến rút bằng hóa tam Facebook kê bà này đăng thà sợ trái dịch chân rộng cửa tăng bì nẹ mà nẹ mình chmua thà thạp nít đá hào sợi đài nâng mà nẹ tiết mình sủa chmua. Lúc sợi cầm ní trâu chìa bong sợi đồ bò sợ trái rộng cửa chmua thạp nít đá hào sợi đài đại bàn thuốc đâm nào từ rô cách ổn trả cung bì sản tụt khám ai nâu cổng bằng cọ bà tế thay. Lúc sợi bình chạy nâng ngay tí đập rộng môi khai thân nụ bì cổng bằng cọ mọc thà bò đâm miên đại quạt tù bán หนึ่งโรงการทัวร์ตระนกรรมในขนมคาสิโนมุ้ยขนมครองบังเกาะประเทศไทย ในขนมรูปเพียบได้เก็บบังฮอตามประปอนสังคมเฟซบุ๊กคือเนียงต่างปีเนี้ยเติร์บานเก็บดอสสำเร็จบ่มเปียจังออกติดขลุ่นซอลแต่ข้าวตรนอบในขนมบรรทุกคาสิโนมวยได้เจตีกันไล่ทัวร์ตระนกรรมตะเลือกเนียงในขนมกรงบังเกาะประเทศไทยบองใส่จนรวงครัวมาเนี้ยเตี้ยชมุดทับจันดารู้ในสระมงกุฎบุรีขายบันทีมันใจทลายทาปอนใส่บอกกวดชมุดทับนิดาบานเติร์ทัวร์กาในคาสิโนขนมกรงบังเกาะอรยะเปจียงปีชนะหมกหอย ในสระไทยเนียงตายแต่เตะตรงตามตัวสับหมกกรมครัวซาในสระขมายรอทไงปนตายจับปิดไงตีมาเพย์ปรำใบขายบริการชนำปีปอนดับใบก็บัดดำดังโซนหายกรมครัวซาตัวสับปิดสระขมายเต้าก็เตะตรงเล่งบานลูกไส้บรรทออทาลูกรายมอกสับแต่ลื้อดำดังปีมดแผ่เนียงนังเคยรูปเพียบเนียงเต้าเก็บบังฮอตามประปอนสังคมเฟซบุ๊กแต่งรูกายอักราชจิมวยนังสตรีมเนี่ยติดได้เกมันสกอชมัว แล้วลือแต่การแซ่เยอะเม็ดเพียบปวดมานั่งทาเกเธอแต่เรื่องกรรมให้มึงตามโอนจะโดนมวยบ้างยำนั่งเตะมาตรักนั่งทาเธอแต่เรื่องกรรมใบตาเท้าตาอาวไอ้เงี้ยพอห้องพิศบกนั่งต้นเติมคะแนนเลยกรมครัวซาจนโรงครัวบานส้มเอาสถานตูดขมายนครบังเกาะนั่งสมาคมกาเปียสถิตมนุษย์อาดฮกจุยอันตรากรมขนมการในนี่มนตรีสำหรับสำรู้สมาคมอาดฮกประจำขายบันเตมันใจลูกส้มจันกีบัญเจียธาตามปอดมีนได้ โลกตัวบ้านคือจุนรงครัวชมุทับนิดาฮาวสไรเดนเตรอมาจากคาสิโนจอดปิดบอดลุยจำนวนปรำเปิลเลียนบาทปัจจุบันเนียงนังสตรีขมายมเนี่ยเตรอเกคมขลุ่นทัวร์ตระนกรรมในคาสิโนมันสกอชมุ้ยขนมกรงบังเกาะประเทศไทยสมาคมอาทกจัดตกท้านี่จะอำเภอตระนกรรมรวมโลบสถิตมนุษย์อย่างทงทงโง่จมูกขณีสมาคมบานอันตรากรมเตอร์สถานตูดขมายประจำกรงบังเกาะไออาเกะเรจตูดขมายประจำกรงบังเกาะลูกชายอยู่อ้อย บัญเจียธาสถานตูดขมายเมียนก้าลงบ่าครองกาสวายโรคตีตังคาสิโนในกรงบังเกาะโดยซาแต่กรมครัวซาปมสกอชมัวนังตีตังฉบับหล่อตัวอย่างนี้ก็ได้ลูกชายอยู่อ้อยบัญเจียธามันไตรสถานตูดขมายในกรงบังเกาะกลุ่มพวกสวาสวายสราวเจียวโรคตีตังคาสิโนนุดำใบช่วยสังครุจนโรงครัวส่วนสุพรรณมณีวัชุอาซิสไรปิขัดบัตรบอง มันตรีตลาการคาดกันดาลมานสำหรับคมครุนมาดาสันจนสังไซปรับเนะได้ฉีดช้ำยิมกาเปียประสักจะมณีฉัดได้ปิดบัดเจ้าถับบานลุยเก่าเมียได้ฉีดวัตถุเมียนลำไหลหลกคมจำร้านเมียนตะไรลิก้าอัมปีเรื่องนี้
กรลาบัญชีสลาดดับบงขายกันดาลอยดังในทั้งไงตีดับประมวยธนูท้าตุลาการสำหรับคุ้มคลุนจนสงสัยจังปรามเนี่ยโดยไปตะเลวัตถุตั้งได้ละญาโทปุลิโรคเคยหนึบเตะระบบจนสงสัยบรรทัวปีตุลาการปานสะสัวจนสงสัยระยะเปลือปีไงคือปีไงตีดับบุ้นดอกไงตีดับปรามธนูหมอกลูกซ้ำสกเฮงกรลาบัญชีสลาดดับบงขายกันดาลมีประสาบรรทัวท่า ขนงกาซาซัวระบอบมันไตรตุลากาจำนวนปีทั้งไงนุกดอยปุ่มเมียนกาปรอกไกปีจนสงสัยเลววัตถุตังได้คลุ้นบานกรุบกรองหลุดลอยหลุดมันต่อท้ากาคุมคลุ้นจนสงสัยกรันไตจิกาคุมคลุ้นมันดอกอสตันตะไปเพื่อกาเสิร์ฟอังเกตอ้อยบานเจียชะบ้าเตลือจนสงสัยมุนเปตุลากาสมรัยบาดสาวนากาจำนวนจุ่มเรียกกระไดปนนอ ก็ตัวเรื่องแต่ก่อนอาจเป็นทางไอ้ก้อนดึงปรับตัวตามอะไรตุลาการทางไอ้ก้อนจะมาตีง่ายแต่ก่อนต้นก่อนมวลอัดก้อยนะมีการดึงลายแบบก้อนมุนไตรตุลาการขายกันได้บางแห่งท่าจนสงสัยจังปรามเนี่ยได้บานคุมครุ่นบรรดาอสันนุรวมเมียนลูกกันสุเพะลูกกาซาลูกพาสุขแคมลูกจอมไทยหนึ่งลูกเสียงสารน ปัจจุบันจนสงสัยจังปรามเนี่ยนุตระบานตุลาการบรรจุนตะคุมครุนบรรดาอสันเนื้อปนธนีกีไข่กันดาลตุลาการคุมครุนจนสงสัยจังปรามเนี่ยเปียปวนปีกาบัดวัตถุมีนลำไหลขนมเปรสักขยะมณีแจได้เปรสักขยะมณีแจได้สถานในขนมคมสาได้สกปรกเงี้ยลือไข่กันดาลระบานเจ้าลุยก้อยโยกสัมเพียระมีนลำไหลเนื้อตินุกาปิยบทั้งไงตีประบุนเชียนโจทั้งไงตีดอกธนู ขนมเปรี้ยสักขยะมณีแจได้เมียนดังกอลเปรี้ยสไรระกะเทียนระบอบเปรี้ยสมาสามปุ๊ดเทวปีเมียสำรัดหนึ่งหลงหันได้มีนำไล่รับวันดอลลาร์หายขนมปะริเวนนี้เมียนมนตรีชมามยิมกิจรันเนี่ยประบานกิดดาปุงเรียดับใบกาเปียซอนดิซอกหนึ่งสวัสดิเพียบปนแต่กินในกลุ่มตัวอาจรบมูลหายปัดในกาบัดบ้องวัตถุมีนดำไล่ได้เมียนในขนมเปรี้ยสักขยะมณีแจได้นุ้ยซาไวน์ในลายตี ขยมหงจำรานวัชิวอาซีสิไรริกาปิคายเปรย์เวงอังกเพียบความเปียกากาเปียกได้ในองจำนวนจำแรกวิสามัญขนมตลากากัมพูชีบานจัดตั้งโลกบัตเสียงลิ้มหนึ่งโลกโซโมเซนีจีสหเมติวิเชียตำนางจุนทองไซปิรูปเสียงเครียดเมียนชมูหนึ่งขนมเด็กกาตันทานบรรจุเรื่องอัยเสบซัวเลือกติบไว้ได้จีพไนในสำนวนเรื่องโซนโซนบุญ สกัดได้ประกาศปอดเมียนกับปิดไงจันมาในดังท่าอัตสัญญาในชนฟังไฟนามุ้ยได้เมียนชั่วเนื้อขนมได้กาสันนิษฐานบรรจุเรื่องเอาเสิร์ฟซัวเลือกติดไว้ในใต้ระซาจิกาสำงัดหล่อแต่ จะลดอันเนียงกัญญาตะบานสนับปอดเมียนประจำทั้งไงระบอบประจุอาซีสไรได้จมรบจู่ในเนียงขย่มไม่สุดเทนีสมลดอันเนียงรงจำสนับสกัดได้กับเสียงเสียงเทียดเนื้อขนมกับสายระบอยยืงเนียเปิลบันเต็จเจ็ดนี่ ยานโลนันเนียงกัญญาหนังเปรย์ยมัดเนี่ยรับจิตติเมตรัยในขนมกรรมวิธีสายชีพันตอติดนี้ยืงขย่มเมียนตะไคร่กาปะดาวตัมปีสาเพียบสาชีพกัมพูชีอัมเปลเนียวไอกรรมก่อกรูบังเรียนมาไตรจิกาเสนิสัตนั่งปิชิปรัตังอ้อโจรวมเพื่อปัตตะกรรมฉิมมวยนั่งกระนาปะสังครูจีดจะปัญหาปัตตะทันนั่งอนามัยในตีเลียนปิชิตตะปไตให้ในจงกรรมวิธีโลกเนี่ยนังบานสนับปอดเมียนมันจับ สมเชิญลดอันเนียงกัญญาสำหรับสกเรกาแตงนี้เฉียบมันตอมันตอบโดยต่อเติมสกเรกาพฤษดา จัดลดอันเนียงจิตติมิตรัยสหเพียบสหชีพกัมพูชีการปิดไข่ติดดับประมวยไข่ธนูมาเสมัญบานอัมพิวเนียวไอกรรมก่อกรูบังเรียนมันไตรวิชกาเสนิสัตนั่งปิจิปรัตขมายต่างอ้อชุบสมระปีกางเงียดนังกาศักษาบรรดาสันนำใบโจรู้มหาปัตตกรรมระบักขณะปะสังกูจิตเตรียมตีไอโลกนิยรำไตหุ่นแสนจ่อเจ้งปีดำไนนั่งริบจำกาบอชนาดลังวิ่งนั่นเองเตปสระวีเมียนสกไรริกา ประเทศสหเพียบสหจีบกัมพูชีลุรงชนหนึ่งจีประเทศสมาคมกรุบวงเรียนกัมพูชีไอเกรียอัมพิวนีออยมหาจุนแต่งอ้อโจรุ่มเฟิร์มหาปาตกรรมอัยบานจรังกอกอ
ដែលមានគោលបំណងនៃមហាបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិលើកនេះគឺទម្លាក់នាយករដ្ឋមន្ត្រីហ៊ុនសែនចេញពីតំណែងនិងរៀបចំការបោះឆ្នោតឡើងវិញសហភាពសហជីពកម្ពុជាបានចេញសេចក្តីអំពាវនាវមួយនៅថ្ងៃទី 16ខែធ្នូឲ្យសមាជិកសមាជិកាឈប់សម្រាកពីការរៀនសូត្រពីការបង្រៀនពីការងារនៅក្នុងស្ថាប័នរដ្ឋនិងស្ថាប័នឯកជនមួយរយៈ ដើម្បីចូលរួមមហាបាតកម្មជាមួយគណៈបក្សសង្គ្រោះជាតិដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី15ខែធ្នូរហូតដល់មានដំណោះស្រាយលោករងឈុនជឿថាប្រសិនបើសិស្សនិស្សិតកម្មករនិងមន្ត្រីរាជការឈប់ពីការសិក្សានិងពីការងារមកចូលរួមធ្វើមហាបាតកម្មនឹងមានឥទ្ធិពលដាក់សម្ពាធទៅលើរដ្ឋាភិបាលនិងជំរុញឲ្យមានដំណោះស្រាយនិងស្វែងរកយុត្តិធម៌ជូនប្រជាពលរដ្ឋម្ចាស់ឆ្នោតតាមរយៈការបោះឆ្នោតឡើងវិញ បើសិនជាយើងម្នាក់ម្នាក់មិនលះបង់នៅក្នុងការចំណាយពេលវេលារយៈពេលខ្លីដើម្បីផលប្រយោជន៍រយៈពេលយូរពេលនឹងយើងនឹងទទួលរងទុក្ខវេទនាជាបន្តបន្តទៅទៀតបាទសេចក្តីអំពាវនាវនេះធ្វើឡើងបន្ទាប់ពីថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិអំពាវនាវការពីថ្ងៃទី15ខែធ្នូនៅទីលានប្រជាធិបតេយ្យ ឲ្យប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានពិសេសសិស្សានុសិស្សឈប់សម្រាកពីការសិក្សានិងចូលរួមធ្វើមហាបាតកម្មជាមួយគណៈបក្សសង្គ្រោះជាតិទាមទារឲ្យនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីតំណែងនិងទាមទារឲ្យមានការបោះឆ្នោតឡើងវិញលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិថ្លែងលើវេទិកានៅទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15ខែធ្នូដោយអំពាវនាវឲ្យសិស្សនិស្សិតឈប់ទៅរៀនអាជីវករនៅតាមផ្សារឈប់ធ្វើអាជីវកម្មលក់
ដែលមានការបោះឆ្នោតឡើងវិញ ពាក់ព័ន្ធនឹងការអំពាវនាវឲ្យសិស្សានុសិស្សឈប់ពីការសិក្សាមួយរយៈចូលរួមធ្វើបាតកម្មជាមួយគណៈបកប្រឆាំងនេះអតីតទីប្រឹក្សាក្រសួងអប់រំអាណត្តិមុនគឺលោកបួយប៊ុនណាយល់ឃើញថាប្រសិនបើការអំពាវនាវនោះបានជោគជ័យមែននោះនឹងធ្វើឲ្យប៉ះពាល់ដល់វិស័យអប់រំប៉ុន្តែលោកគិតថាការអំពាវនាវទាំងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនិងលោករងឈុននឹងមិនមានឥទ្ធិពលអ្វីធ្ងន់ធ្ងរដែលជំរុញទឹកចិត្តឲ្យមន្ត្រីរាជការ
ក៏យើងនឹងស្ដាយពេលវេលាសម្រាប់សិស្សនឹងដែរទី 1 ទី 2 ក៏នឹងខ្លាចការឈប់ដែរអត់មានច្បាប់ទម្លាប់ដើម្បីទៅចូលរួមបដិកម្មនឹងដែរព្រោះជាការមួយមិនល្អសម្រាប់ការងាររដ្ឋដែរមិនខុសគ្នាដែរអាណាព្យាបាលសិស្សម្នាក់នៅវិទ្យាល័យទូទំពុងគឺលោកស្រីសុនចន្ទធីមិនឯកភាពនៅយុទ្ធសាស្ត្រថ្មី ដែលគណៈបកប្រឆាំងចង់ឲ្យសិស្សនិស្សិតឈប់ពីការសិក្សាទៅចូលរួមធ្វើបាតកម្មទីអ្នកស្រីបន្តថាសិស្សនិស្សិតគួរនៅឲ្យឆ្ងាយពីការធ្វើមហាបាតកម្មហើយមានភារៈចូលសាលាដើម្បីសិក្សាលោកស្រីសុនចន្ទធីដែលគ្រប់គ្រងគណៈបកប្រឆាំងដែរនោះបច្ចុប្បន្នជាបុគ្គលិកក្រុមហ៊ុនឯកជនមួយលោកស្រីចង់ឲ្យមានការផ្លាស់ប្តូររដ្ឋាភិបាលតែលោកស្រីមិនអាចឈប់ពីការងារដើម្បីចូលរួមធ្វើមហាបាតកម្មបានទេ ខ្ញុំតាមនៅសុខហើយយើងធ្វើការមកខែបានលុយមកខែនឹងចាយអញ្ចឹងខុសផងហ្នឹងហើយចុះបើយើងស្អាការងារអញ្ចឹងទៅនិយាយទៅប្រហែលជាភាកច្រើនណោះម្នាក់នេះគេមានចិត្តចង់អញ្ចឹងឯងប៉ុន្តែជាភាកសំខាន់ដែរអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផាន់ចាត់ទុកការធ្វើមហាបាតកម្មរបស់គណៈបកសង្គ្រោះជាតិនៅពេលនេះគឺខុសច្បាប់នឹងចង់ឲ្យតំណាងឬគណៈបកសង្គ្រោះជាតិជាប់ឆ្នោតចូលរួមនៅក្នុងសភា ជាមួយគណៈបកប្រជាជនកម្ពុជាដើម្បីដោះស្រាយបញ្ហាដោយសន្តិវិធីគណៈបកសង្គ្រោះជាតិបានប្រកាសជាផ្លូវការថាធ្វើមហាបាតកម្មអហិង្សានិងហែក្បួនតាមវិធីសំខាន់ៗជារៀងរាល់ថ្ងៃចាប់ពីថ្ងៃទី 15 ខែធ្នូតទៅបាតកម្មនោះតាមគម្រោងនឹងធ្វើនៅក្នុងរយៈពេល 3 ខែដើម្បីដាក់សម្ពាធទៅលើរដ្ឋាភិបាលនិងទាមទារឲ្យមានការបោះឆ្នោតឡើងវិញ ថ្នាក់ដឹកនាំគណៈបកប្រឆាំងក៏បានអំពាវនាវឲ្យពលរដ្ឋទាំងអស់នៅក្នុងរាជធានីភ្នំពេញ
ជួយឧបត្ថម្ភជាថវិការឬម្ហូបអាហារទៅដល់ក្រុមបាតកោអហិង្សាដែលមកពីតាមបណ្ដាខេត្តនានានាងខ្ញុំទេពសុរាវីវិជុអសីសរីភ្នំពេញ ចารย์លោកនាងជាទីមេត្រីប្រជាប្រដ្ឋបានមកចូលរួមធ្វើមហាបាតកម្មជាមួយនឹងគណៈបក្សប្រជាជាតិពីបណ្ដាខេត្តនានាបានត្អូញត្អែរពីបញ្ហាខ្វះបង្គន់អនាម័យនៅទីលានប្រជាធិបតេយ្យចាពួកគេបារម្ភពីបញ្ហាសុខភាពនិងបរិស្ថានអ្នកស្រីអុកសាវរីរីកាអំពីបញ្ហានេះ ថ្ងៃទី2នៃបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិនៅទីលានប្រជាធិបតេយ្យមានការរិះគន់ថាបង្គន់អនាម័យនៅខ្វះបន្ទប់ច្រើនទៀតឯសម្រាមមិនទាន់បានដឹកចេញក្រៅតែក៏មិនទាន់មានអ្នកឈឺធ្ងន់ធ្ងរដែរខណៈប្រជាពលរដ្ឋច្រើនពាន់អ្នកបន្តស្នាក់នៅដើម្បីគាំទ្របាតកម្មគណៈបក្សសង្គ្រោះជាតិ ការរិះគន់នេះបានធ្វើឡើងពីក្រុមអ្នកចូលរួមបាតកម្មជាមួយគណៈបក្សសង្គ្រោះជាតិដែលទាមទារឲ្យលោកហ៊ុនសែនចុះចេញពីតំណែងនិងរៀបចំការបោះឆ្នោតឡើងវិញ ជនជាតិដើមភាគតិចក្រឹងលោករ៉ាន់សៃលឿនមកពីភូមិថ្មដាសង្កាត់បឹងកន្សែងខេត្តរតនគិរីថ្លែងថាបង្គន់ងាយស្រួលប្រើប៉ុន្តែវាខ្វះបន្ទប់មិនអាចបម្រើអ្នកប្រើប្រាស់បានទាន់ពេលមនុស្សរងចាំតៗគ្នាជួលគុណអញ្ចឹងមិនបានសោចានអត់ដូចវាមុនៗថ្ងៃ23តុលានោះនឹងសម្បូរស្បូគុណតែឡោតសម្បូរបានទេ ជនជាតិដើមភាគតិចកំពួនមកពីឃុំកិច្ចចុងស្រុកបកែវខេត្ររតនគិរីសូមមិនបញ្ចេញឈ្មោះថ្លែងថានៅក្នុងមូលដ្ឋានគាត់មិនមានបង្គន់អនាម័យប្រើទេព្រោះជនជាតិភាគតិចមិនសូវនិយមបង្គន់ប៉ុន្តែនៅពេលគាត់មកដល់ទីក្រុងភ្នំពេញគាត់គិតថាអ្នកនៅទីក្រុងប្រកបជារស់នៅស្អាតមានអនាម័យតែបែរជាមានអ្នកបន្ទោបង់ក្រៅបង្គន់ នៅពេលគាត់មកស្នាក់នៅក្នុងទីលានប្រជាធិបតេយ្យគាត់ឃើញថាខ្វះបន្ទប់បង្គន់ទំនងមូលហេតុនេះបានជាមានអ្នកបន្ទោបង់ក្រៅបង្គន់ ការប្រើប្រាស់បង្គន់អនាម័យនៅកន្លែងទីលានប្រជាធិបតេយ្យនេះវាអាក្រក់ណាស់វាគ្រិចទី1ទី2ទៀតឲ្យខាងដែលគ្រប់ស្ថាប័ននឹងអធិបតេយ្យបង្គន់ទី2ទៀតបង្គន់ 2ទៀតទាំងអស់នឹង20បន្ទប់បានគ្រប់គ្រាន់ ជនជាតិដើមភាគតិចចរៃលោករមៃស្វាងថ្លែងថាគាត់ចេះប្រើបង្គន់អនាម័យហើយព្រោះមានទឹកសម្បងងាយស្រួលចាក់លាងសម្អាតប៉ុន្តែបន្ទប់បង្គន់មិនទាន់គ្រប់គ្រាន់តាមចំនួនអ្នកចូលរួមបាតកម្មទេបាទចេះប្រើតិចតូចមានទឹកគេចាក់គង់តោបាទមានក្លិនស្អុយខ្លះអ្នកខ្លះអត់ចេះអនាម័យផងហើយអ្នកខ្លះវាចេះអ្នកខ្លះវាអត់មនុស្សជាច្រើនមានធម្មតា ជនជាតិចាមលោកម៉ាត់អ៊ីសាមកពីឃុំសេដាស្រុកដំបែខេត្តកំពង់ចាមអះអាងថាបង្គន់ងាយស្រួលប្រើប៉ុន្តែមនុស្សច្រើននៅមិនទូបង់ក្រៅបង្គន់នាំឲ្យក្លិនចាស់មកមិនសូវល្អដែរដល់អ្នកដែលស្នាក់នៅក្នុងរោងទីលានប្រជាធិបតេយ្យ មានការប្រមូលស្អាតនិងច្រកក្នុងថង់ខ្មៅធំៗដាក់នៅក្រៅទីលានប៉ុន្តែមិនទាន់មានរថយន្តដឹកសំរាមនោះចេញទៅក្រៅនៅឡើយលោកសានស្រីមកពីឃុំអំពលក្រៅស្រុកស៊ីធរកណ្ដាលខេត្តព្រៃវែងឯងដឹងថាពលរដ្ឋមកពីទីជិតឆ្ងាយនៅខ្វះខាតការយល់ដឹងដែរក្នុងការបោះចោលសំរាមទន្ទឹមនោះក្រុមហ៊ុនប្រមូលសំរាមក៏មិនទាន់ដឹកសំរាមយកចេញទៅក្រៅនាំឲ្យខ្យល់បក់មកបណ្ដាលឲ្យក្លិនផ្អូមនៃកាកសំណល់និងក្លិនឆ្អេះ
mày kia đây chứ chúng tôi lục toàn lục tục đã cầm ram giang mạch nhóm hộp hơi nhóm tay mình dân là bỏ tôi nhóm đã cả ba người dân là bỏ thông nhóm đã miền thong nhóm xây đã hơi và mô là bỏ kì bỏ ai nhóm đã thèm thịt mô đa và đa nhân là mong đấy cô ôm giang đây cứ tên dân chăm hơi đúng không thì lưu cực kêu chết hơn mà đầm nắng cầm hôn sân trí lục xây châm rá lại đằng thá xâm rám nơi chung vinh tì liên bà chết thập tay cứ miền cam mà có ô rô tế đà bà mô cho xâm rám tự đạc nông công tình nơ muối đạc bằng chô nơi bay kháng chướng tì liên lục thá công tình nơ nút đạc bằng chô đằng bay ai nhẹ cho ruộng bà tạc cắm do xâm rám tự bỏ nơi tì nút nâng đằng bay ai rột dốn nghe xô rô bà mô cho tèm đón đặc chanh cây lục bằng to thá bà chập bón xâm rám cứ đặc chanh nơi bê giúp bố chả ra cho bê giúp nghe xô rô bạc bò chiêng bê thang ấy đài chẳng yệt
ក្រៅពីសម្រាមមិនទាន់ដឹកចេញនិងបន្ទប់បង្គន់អនាម័យនៅខ្វះខាតគេឃើញមានក្រុមយុវជនប្រុសស្រីមួយក្រុមបានដើរចែកសំឡីមានអបប្រេងខ្យល់ចែកជូនអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅថ្ងៃទី2នៃការធ្វើបាតកម្មទាមទារឲ្យបោះឆ្នោតឡើងវិញអ្នកសម្របសម្រួលក្រុមសង្គ្រោះបឋម លោកឆៃលៀងឆេងអ្នកដឹងថាក្រុមយុវជនស្ម័គ្រចិត្តសង្គ្រោះបឋមឯករាជ្យមានគ្នា30ទៅ40នាក់បានបដូរគ្នាក្នុងការជួយសង្គ្រោះមនុស្សដែលស្នាក់នៅក្នុងទីលានប្រជាធិបតេយ្យលោកអះអាងថាអ្នកមកចូលរួមបាតកម្មរយៈពេល2ថ្ងៃនេះមិនទាន់មានអ្នកឈឺធ្ងន់ទេច្រើនតែឈឺពោះឈឺក្បាលនិងផ្ដាសាយក្រុមយុវជនបានដើរក្នុងទីលានប្រជាធិបតេយ្យតាមដានសុខភាពពួកគាត់ទាំងយប់ទាំងថ្ងៃបំណងឲ្យពួកគេមិនមានជំងឺធ្ងន់ធ្ង
tâm đã tông chỉ mỗi năng ở ca cọt nhâm nhâm tập cái tra lên chẳng á đại dương thừa tam là tập hiệp rồi còn ai có đo gì năm tích tuổi để cho ta ra và cho cầm lại đã cọt tận năng do âm lực thiên tra như này thì lát kia không một bên ở mà tha pe prắc chỉ lát kia phần màn nhé hơi lưng nghe phần màn nhé giúp sầm ra màn nhé ban ở chỉ tôi tới dương miên ở phần môi phần cơm hay không mà cơm miên kia buôn tập làm nè trong ca thừa ca hay dương tê khnết nhẹ nhàng nhẹ nhàng đã có tận này phải rất còn chơi mau rất là nát ngay còn mặt ngày hay là khác còn ở tận này phải giúp còn anh mau bên phải giúp với giờ ba còn nói người ta phải khác còn rồi bố gọi bàn mèo và tay này đã có tận này còn đồng mèo phải chân mèo chấm nay về chợ mình đặt út vật thí Prathean Samakom Krupet Kunathor Campuchia Thái Thà tăng phải giúp ngày thì đập bún nâng thì đập rắm cứ phải giúp một ní miền nhà sầm rã không tì liền Prathean thập tái mình toán miền nhà chưa thuần thể tái miền nhà chấm phục trường đuôi pì nhẹ rịa chư cơ bá đặt sái chọc đại trương đại xa cả đá đường hai cơ bùn lộ mình to tha trong vình bánh há khoác bằng tụp bằng côn ở nhà máy hai miền manu bằng tụ bằng cài bằng côn có ác chia khăn ác rắc đàn nhẹ sầm rã đài mùi hại ní ban chia cả nạp sừng cua chiết bàn chua thêm bằng cồn pram bằng tục tiết đam bay bắn thoi ca prachiet đàn đam khnía cho pra bằng cồn dùng máy này miền bảy hà tây chui tây ở miền tây ngô đây đôi chia rìa rú chư cá bá ai cồn cá đào ai chăng bà hay năng chọc đài chọc chương này quạt bàn đa sầm đây mặt tê quạt màu với miền chọc đài chọc chương năng dương bàn chưa bà quạt tam sập hiệp cả pleem pleem bà បាទអត់មានបញ្ហាធ្ងន់ធ្ងរអីទេបាតកម្មរបស់គណៈបកសង្គ្រោះជាតិបានប្រកាសធ្វើរាល់ថ្ងៃរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី15ខែធ្នូទៅដើម្បីទៀមទាឲ្យមានការបោះឆ្នោតឡើងវិញនាងខ្ញុំអុកសាវបូរីវិទ្យុអាស៊ីសេរីភ្នំពេញ ចាក់ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានបញ្ចប់ កម្មករកម្មការនីរោងចក្រនៅតំបន់សេដ្ឋកិច្ចពិសេសមែនហាត់ឋាននិងតំបន់សេដ្ឋកិច្ចពិសេសតៃសេនៅក្រុងបាវិតប្រមាណជាជាង3ម៉ឺននាក់បានប្រមូលផ្ដុំគ្នាធ្វើកតកម្មដើម្បីតវ៉ាទាមទារលក្ខខណ្ឌការងារការពីម្សិលមិញប៉ុន្តែមន្ត្រីការងារខេត្តស្វាយរៀងអះអាងថាគេពុំទាន់បានដឹងពីមូលហេតុច្បាស់លាស់នៃការធ្វើកតកម្មព្រមព្រំគ្នារបស់កម្មករទាំងនោះនៅឡើយទេ ពជាប្រដ្ឋមានបញ្ហាដីធ្លីជាមួយនឹងក្រុមហ៊ុនMDS របស់លោកអុកញ៉ាទ្រីភិបនៅខេត្តពោធិ៍សាត់ប្រមាណជាង100នាក់បានប៉ះទង្គិចជាមួយនឹងកម្លាំងស្ម័គ្រចិត្តមួយប្រើបណ្ដាលឲ្យស្ត្រីម្នាក់ធ្លាក់កកជើងខាងឆ្វេងកាលពីព្រឹកថ្ងៃទី16ខែធ្នូម្សិលមិញមន្ត្រីអង្គការសិទ្ធិមនុស្សបានចាត់ទុកសកម្មភាពរារាំងរបស់អាជ្ញាធរនិងកម្លាំងស្ម័គ្រចិត្តមិនឲ្យពជាប្រដ្ឋមានបញ្ហាប៉ះប្រកាសចូលទៅស្ដ
អញ្ញាធិការឃុំស្រែនួយនិងខេត្តសៀមរាបបានរៀបរៀងដំណើរប្រជាប្រដ្ឋប្រមាណជា80នាក់មិនអោយបន្តឡើងទៅតវ៉ារឿងដីធ្លីនៅក្នុងភ្នំពេញបានទេកាលពីម្សិលមិញតំណត់ដីធ្លីរវាងប្រជាប្រដ្ឋនិងទាហានក្នុងវរៈសនាតូចលេខ254បានកើតមានរយៈពេលជិត1ឆ្នាំមកហើយហើយពុំមានដំណោះស្រាយណាមួយសមរម្យ ចំណែកក្រុមសហគមន៍ជនជាតិភ្នងនៅភូមិចំនួន3ក្នុងខេត្តមណ្ឌលគិរីកំពុងប្រមូលស្នាមមេដៃអ្នកភូមិដើម្បីគាំទ្រញាត់ជាថ្មីទៀតទាមទារឲ្យអាជ្ញាធរខេត្តដោះស្រាយសំណើប្តូរភូមិរបស់ពលរដ្ឋពីក្នុងព្រៃមករស់នៅតាមផ្លូវអភិវឌ្ឍន៍ដោយក្រុមហ៊ុនសម្បត្តិនំណាងអ្នកភូមិអះអាងថាការយឺតយ៉ាវឆ្លើយតបនៅសំណើរបស់ប្រជាពលរដ្ឋនឹងនាំឲ្យកើតមានអំពើរំលោភសិទ្ធិ ជនជាតិដើមភាគតិចកាន់តែធ្ងន់ធ្ងរពីសំណាក់អាជ្ញាធរ
ក្រុមគ្រូបង្រៀនគ្រប់កម្រិតសិក្សានៅខេត្តឧត្តរមានជ័យបានត្អូញត្អែរថាប្រាក់បៀវត្សសម្រាប់ខែវិជ្ជាការឆ្នាំ2013របស់ពួកគាត់ក្រសួងអប់រំឬស្ថាប័នពាក់ព័ន្ធមិនទាន់បើកជូនទេគិតមកដល់ថ្ងៃច័ន្ទម្សិលមិញបញ្ហានេះក្រុមគ្រូបង្រៀនទទួលស្នើដល់រដ្ឋមន្ត្រីក្រសួងអប់រំជាពិសេសគឺថ្នាក់ដឹកនាំរដ្ឋាភិបាលជួយមានវិធានការ ចូលនៅនាងជាទីមេត្រីកម្មវិធីផ្សាររយៈពេលមួយម៉ោងនៃវិទ្យុអេស៊ីស្រីជាភាសាខ្មែរសម្រាប់ពេលនេះសូមបញ្ចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍នាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់វិទ្យុអេស៊ីស្រីសូមអរគុណនិងសូមជម្រាបលា của mình. Nó rất khó, nhưng những bệnh nhân thành công nhất của tôi là những người đã từng được chẩn đoán là họ sẽ sống không còn bao lâu nữa hoặc họ sẽ bị tàn tật. Họ quyết định cần phải thay đổi cách sống và họ thành công tuyệt vời. Theo bác sĩ Iverson, việc thay đổi cách ăn cần phải được tiến hành từ từ, từng ngày một mà không nên đột ngột, vì nếu không sẽ rất dễ khiến người ta nhanh chóng quay lại cách ăn cũ. Để thay đổi vị giác, vốn quen ăn và uống đồ ngọt giả, sang thức ăn và đồ uống có vị tự nhiên, bác sĩ Iverson cũng áp dụng một chế độ ăn kiêng ngắn trong một tuần mà theo ông rất hiệu quả. The same thing with all of our foods. We are so used to having dressings and sauces and all different flavorings on our food.